7 ចំណុចដែលបង្ហាញថាជាមនុស្សដែលចូលចិត្តពឹងផ្អែកលើអ្នកដទៃ ទី 1 ភាពអាម៉ាស់ មិនជឿជាក់លើសមត្ថភាពខ្លួន តែងតែស្វែងរកការធានារ៉ាប់រងពីអ្នកដទៃ ទី 2 ភ័យខ្លាចនៃការនៅម្នាក់ឯង ព្យាយាមជៀសវាងស្ថានភាពស្ងាត់ឬធ្វើសកម្មភាពដោយខ្លួនឯង ទី 3 ការភ័យខ្លាចបរាជ័យ ជៀសវាងមិនធ្វើដោយខ្លួនឯង ដោយគិតថាអ្នកដទៃអាចធ្វើបានល្អជាង ទី 4 ការសម្រេចចិត្តត្រូវការយោបល់ឬការអនុម័តពីអ្នកដទៃសូម្បីតែក្នុងការងារសំខាន់តូចៗ ទី 5 អាស្រ័យលើផែនការអ្នកដទៃ មិនចង់កំណត់គោលដៅផ្ទាល់ខ្លួនឬធ្វើតាមផែនការរបស់ខ្លួនឲ្យគិតថាផែនការរបស់អ្នកដទៃប្រសើរជាង ទី 6 ឥរិយាបថផ្គាប់ចិត្ត យល់ព្រមតាមអ្នកដទៃដើម្បីជៀសវាងជម្លោះទោះបីមិនស្របចិត្តក៏ដោយ ទី 7 ខ្វះព្រំដែនផ្ទាល់ខ្លួន លះបង់តម្រូវការឬគោលជំហររបស់ខ្លួនដើម្បីរក្សាទំនាក់ទំនង